Brother nè chưa chậm tơ mình chưa cùng học trong đượcទេខ្ញុំបិទត្រង់រៀបរយទៅហើយមិនដឹងថាbrotherបរិទ្ធចេញមកបានយ៉ាងម៉េចទេរឿងសំខាន់ពេលនេះត្រូវបញ្ញាប្រវាឲ្យឃើញសិនតែលោកព្យាយាមការខ្លួនជាមួយខ្ញុំព្រោះមិនចង់រកវាមែនទេមិនមែនទេអញ្ចឹងរកទៀត Brother ណែសេះលោកជួយអន់មើលបន្តិចថាខ្ញុំជន់អីនាងជន់អាចឆ្កែណែមែនទេមើលអូនាងជន់កែបទេខ្ញុំចង់ក្អួតជន់ឆាកគ្រាន់តែជើងវាទេហើយតាមពិតទៅគឺជើងរបស់វាសំប៉ែតហើយមកជាប់ជើងរបស់នាងហើយអូយឈឺខ្ញុំឈឺអាយ៉ាណានាងរៀនពេនគិតថាយកខ្ញុំមកពិសោធន៍មែនទេហើយនាងធ្វើចឹងពេលនេះបើសិនជាមានគេឃើញតើយ៉ាងម៉េចទៅឆាកនឹងចន់តខ្ទេចវាមិនដូចគ្នាទេណាខ្ញុំមិនចង់ធាក់លោកតស្លាប់តែបើបានវះកាត់លោកខ្ញុំនឹងមានក្តីសុខណាទៅចាប់វាបោះចោលទៅចប់រឿងបាត់ទៅហើយទេខ្ញុំមិនចង់ឃើញវាខ្ញុំមិនចង់ចាប់វាខ្ញុំធ្វើមិនព្រមទេខ្ញុំទទួលជាមិនបានដល់ជន់វាខ្ញុំថាខ្ញុំចង់ក្អួតឈឺខ្ញុំឈឺបានហើយខ្ញុំយល់ថាបានហើយបានឲ្យស្បែកជើងមកខ្ញុំឲ្យមកលឿនតិចបានទេម្ដុំនេះមានកែបច្រើនណាស់ជឿរួចហើយរៀបរយហើយណាមើលទៅណានេះយកទៅមិនបានខ្ញុំថាយកចេញមិនតាន់អស់ខ្ញុំលែងពាក់ហើយមិនកាន់Brother ហើយអស់លឿនឡើងលោកជាប៉ូលីសតាមចោលតន់អត់នឹងនិយាយទៅ Brother ហើយមិនក៏ដែរយឺតបែបនេះអស់លឿនជានេះបន្តិចបានទេបានធ្វើមិនបានខ្ញុំទៅរក Brother ម្នាក់ឯងសុំឲ្យជន់មួយទៀតទៅលោកអើយអត់ទេស្អីជន់ត្រូវទៀតហើយហ៎ឯណាមើលកុំនិយាយណាថាជន់ត្រូវមួយទៀតនោះណាយ៉ាងម៉េចទៀតខ្ញុំយកនាងទៅឡានរួចហើយចាំរកប្រាដិតទៀតនាងនៅស្ងៀមទៅបានហើយអូខេអញ្ចឹងដូចមនុស្សស្រីបន្តែងហើយធម្មតាខ្ញុំមិនដូចអីរឿងដែលនាងធ្វើខ្លួនដូចមនុស្សស្រីគឺពេលដែលខ្ញុំបញ្ចុកចំណីឆ្កែហើយពេលណាដែលលោកលងស្រឡាញ់ខ្ញុំស្អីសួរធ្វើអីខ្ញុំមិនយល់ទេនាងបដិសេធខ្ញុំមិនរវល់ទេខ្ញុំជាមនុស្សម្នាក់ណាលោកជាមនុស្សល្អអីឬក៏មែនហ៊ុយណាកុំមិនព្រីទេណាខ្ញុំគិតថ្លៃអៀវនឹងរកកន្លែងល្អរបស់ខ្ញុំចុះមិនចឹងខ្ញុំទម្លាក់ចុះលោកខ្ពស់ជាងខ្ញុំអេនដើជាងខ្ញុំទៅទៀតមិនចង់សោចទេណាកុំក្រែងលោកថាស្រឡាញ់ខ្ញុំមិនក៏ធ្វើដាក់ខ្ញុំកើន
បាច់និយាយពីរឿងនឹងជាមួយខ្ញុំទេខ្ញុំឲ្យនាងរើសនាងសរសើរខ្ញុំតទៅទៀតរហូតដល់ខ្ញុំអ៊ីវនាងដល់ឡានឬមួយក៏ចង់ណាទេអូខេសរសើរទៀតលោកជាកូនដែលល្អលោកជាបងប្រុសដែលល្អលោកចិញ្ចឹមប្អូនស្រី3នាក់តធំដែលដៃទាំងពីររបស់លោកហើយមិនក៏លោកស្រឡាញ់ខ្ញុំស្រឡាញ់វាមិនចាត់បាច់មានហេតុផលទេកុំមកបន្លំសរសើរខ្ញុំទៀតលោកគ្មានកំណត់អាក្រក់ជាមួយអ្នកណាអត់លេងល្បែងទេអត់ជក់បារីលោកមិនត្រូវជាមួយប្រាដឺតែចុងក្រោយលោកក៏យកឈ្នះចិត្តវាបានស្អីទៀតហើយលោកក៏មកមុនអេវខ្ញុំរួចលោកជាប្រុសដែលល្អម្នាក់ទោះជាខ្ញុំអត់ទទួលស្រឡាញ់លោកតែលោកក៏ព្រមអេវខ្ញុំដល់ឡានហើយវាណែនេះមកនេះប្រាដាអញរត់បាត់ពួកអីមិនអីទេណាឯងមានសុវត្ថិភាពហើយមិនអីទេឯងមានសុវត្ថិភាពហើយកុំទេណែអង្គុយឬក៏វាចង់ឲ្យខ្ញុំមើលអីជាមួយនឹងវាចាំដល់នេះណាខ្ញុំមកវិញឥឡូវខ្ញុំយកវាទៅដែរទៅយើងទៅលឿនទៅលឿនទៅអញជួបអ្នកស្លាប់ហើយអង្គុយយើងមិនទាន់ស្លាប់ទេខ្ញុំសម្រេចចិត្តហើយថ្ងៃនេះត្រូវលក់ចិញ្ចៀនឲ្យបានខ្ញុំស្ដាប់ឯងនិយាយបែបនេះឡើងធុញដឹងខ្លួនទេនាំខ្ញុំចេញមកហាងមាសមួយអាទិត្យមិនបាច់លក់វាសោះនេះបើខ្ញុំស្ទាក់ស្ទើរឯងត្រូវខាត់ខ្ញុំណាឯងត្រូវទិនខ្ញុំធ្វើយ៉ាងម៉េចក៏បានត្រូវធ្វើឲ្យខ្ញុំលក់ចិញ្ចៀនឲ្យបាននឹងអាចខ្ញុំបានលែងគេដែរថ្ងៃនេះខ្ញុំមិនចូលជាមួយឯងទេពួកយើងមកញឹកតើតែគេចាំមកបានហើយខ្ញុំខ្មាស់គេដែលឯងមិនព្រមលក់កុំល្ងងណាអតិថិជនកកមិនចាំយើងបានទេត្រូវទេលឿនទេអ្នកនាងហ្វឺយមកទាំងព្រឹកតែម្ដងអរុនសួស្ដីឯងលែងគេមិនបានទេទទួលស្គាល់ទៅឲ្យចិញ្ចៀនទៅគេឲ្យគេសម្អាតរៀបការម្ដងទៀតទៅគេមកជាព្រមគេសះល្អសឹងស្លាប់អ្នកណាថាលែងមិនបានយកទៅឈប់សិនសំពាក់លើចុងក្រោយសិនលីស៊ូជីវឈប់អាឡោះអាឡៃទៅអញ្ជើញឈប់សិនតែតែម្ដងទេបើកាត់ចិត្តលក់វាចោលឲ្យចាប់ទៅក្រែងថារកស្វាមីថ្មីអីតែខ្ញុំមិនចង់លែងគេទេកុំធ្វើស្ទាក់ស្ទើរបានទេឯងត្រូវយកខ្លួនឯងពេលនេះជាទីតាំងអ្វីក៏ដោយដែលធ្វើឲ្យឯងមិនស្ទាក់ស្ទើរឯងត្រូវកាត់វាចេញឲ្យអស់ពីក្បាលរបស់ឯងមុននឹងឯងរារែកដូច្នេះឯងគួរតែលក់វាចោលទៅឯងនិយាយស្រួលណាស់ជាឆង់ម្ដាលឲ្យរបស់មានតម្លៃដល់ឯងចិញ្ចៀនរៀបការឯងគ្មានអីពិសេសផងទើបឯងមិនឃើញតម្លៃរបស់វាខ្ញុំមិនមែនព្រះនាងដូចជាឯងតែយ៉ាងហោចណាស់ជឿឆង់ក៏កែខ្លួនគេនៅធ្វើការទាំងយប់ទាំងថ្ងៃមិនដូចជាស្វាមីអ្នកខ្លះទេដែលជួយជំនួសភរិយាបើម៉ាក់គេនិងខ្ញុំលងទឹកព្រមគ្នាខ្ញុំជឿថាគេពិតជាជួយខ្ញុំមុនតែគេជួយឯងមុនព្រោះគេមិនត្រូវជាមួយម៉ែតែបើឲ្យគេរើសនាងនិងស្បែកជើងគេរើសឯង
ណែហើយថ្មីត្បិតតែគេខឹងរឿងខ្ញុំមានផ្ទៃពោះតែគេមិនបាននិយាយរឿងលេងនោះទេឯងចាំឃ្លីបនៅ YouTube បានឬក៏អត់ពេលនិយាយថាលេងស្វាមីឯងក៏យកព្រមភ្លាមដល់ថ្នាក់នេះហើយនៅទុកវាទៀតអីបានហើយឈប់បញ្យុឲ្យគេលែងគ្នាទេខ្ញុំថាឯងយកពេលទៅមើលថែកូនរបស់ខ្លួនឯងទៅតែកូនកើតមកឈួតដេញមកហើយណែវ៉ាជាស្រីបាត់ណានឹងបញ្យុឲ្យគេលែងគ្នាមែនខ្លួនឯងក៏មានផ្ទៃពោះទៀតមែនលងដូចខាងល្មមណាខាងក្រៅជាតួថ្លុងតែខាងក្នុងជាវីរៈបរោះនិងជារូបពិតលោកហើយខ្ញុំខឹងឯងណាខ្ញុំប្រាប់មុនចូលហាងហើយឯងត្រូវជួយទឿនឲ្យខ្ញុំលក់វាឲ្យឯងធ្វើយ៉ាងម៉េចក៏បានឲ្យខ្ញុំព្រមលក់ចិញ្ចៀនចោលទេតែចុងក្រោយបែរជាមកឆ្លោះជាមួយនឹងខ្ញុំកណ្ដាលហាងទៅវិញហើយខ្ញុំក្តៅចិត្តនឹងឯងណាត្រែកុំមកបន្ទោសខ្ញុំអ្នកដែលនិយាយស្ដាប់គ្នាមិនបានគឺឯងនឹងហើយណែបងនិយាយអីខ្លះទៅពេលនេះខ្ញុំរវល់ណាអូនេះជាតុក្កតាមនុស្សធំអីមើលបន្តិចមែនលីសូជីវស្វាមីឯងបាត់ខ្លួនយូរប៉ុណ្ណាហើយក្នុងក្បាលឯងមកជាមានតែរឿងបែបហ្នឹងខ្ញុំមិនមែនឯងទេខ្ញុំសំដៅលើរឿងគួរឲ្យខ្លាចនោះទេតែពីមុនបងចុចចិត្តគូមុខស្រស់បោះហើយមើលរូបបងគូនៅពេលនេះទៅមិនក៏មើលទៅដូចជាកំសត់ម្លឹងប៉ុន្តែបងកំពុងគូអីទេខាឡាម៉ូសពីមុនគូមុខស្រស់បាពេលនេះគូមុខកញើខ្ញុំចង់ឈប់កុហកក្មេងទៀតហើយពួកគេគួរតែដឹងថាលោកនេះវាកាចសាហាវប៉ុណ្ណាពេលពួកគេធំឡើងពេលណានឹងបានទទួលយកបានកូនម៉ាក់កុំស្ដាប់អ៊ំនិយាយអ្នកបងឈួតហើយអីខ្ញុំមិនព្រមទិញសភៅបែបនេះឲ្យកូនខ្ញុំមើលនោះទេណាហេតុអីខ្ញុំថារូបពីមុនវាស្រស់បោះលើសពេកហើយបែបនេះឯងខ្ញុំចូលចិត្តបែបនេះផ្ញើទៅខ្ញុំជួយគាំទ្រលើកមុនឯងប្រញាប់កិច្ចពេលខ្ញុំឲ្យលុយថ្លៃបោះពុំខ្ញុំប្រើលុយសន្សំហើយខ្ញុំគ្មានលុយទេខ្ញុំរករឿងឲ្យខ្លួនឯងណាណែបងយកចិញ្ចៀនខ្ញុំទៅលក់ទៅរួចយកលុយទៅដូចឯងនេះអីព្រមឲ្យលក់ចិញ្ចៀននោះបងទេប្រាប់ស្នាក់ការបោះពុំថាស្អែកយកលុយទៅឲ្យខ្ញុំថាកុំល្អជាងទេឆ្ងាញ់ទេពេលអ៊ីលស្មានថាស្រាលញ៉ាំតែបន្លែសារធាតុអាហារមិនគ្រប់ស្គមបែបនេះមិនសម្រាប់ទម្ងន់ទេលោកលីទី1ដែលឲ្យអ៊ីលខ្ញុំមិនបញ្ជាក់ថាត្រូវជាអ្វីនឹងគ្នានោះទេណាខ្ញុំមិនបានន័យទី2យើងគ្រាន់តែជាមករួមការងារខ្ញុំថតឬស្គមក៏គ្មានពាក់ព័ន្ធជាមួយលោកដែរខ្ញុំថានាងមុខជាយល់ច្រឡំហើយយល់ហ៎ថ្នាក់ខ្ញុំនឹងមិនយល់ផងហ្នឹងហ៎យើងត្រូវទូលព្រឹកស្នត់ដៃជាដៃគូស្ដាប់បញ្ជាលោកដែរទេបើលោកបញ្ជាអីត្រូវឲ្យពួកគេធ្វើតាមតើមានចូលដែរទេយល់ទេទទួលបញ្ជាដើរទៅមុខបែកឆ្វេងSIT ឈប់ហុយក្រោកមកបែកទៅមុខបែកមកឆ្វេងក្រាបចុះស្ងៀមក្រាបក្រោកមកទៅមុខក្រោកក្រាបចុះភ្លាមក្រាបបែកស្ដាំជាបន្តទៀតឲ្យតាមរកមន្ត្រីដែលបានលាក់ខ្លួននៅក្នុងព្រៃនេះយល់ទេឆាប់ទៅចាប់ដើម
យើងជាប៉ូលីសស្ដាប់ឲ្យច្បាស់ចេញមកមិនចឹងនឹងលែងឆ្កែព្រមចេញមកបកគលខ្លួនទៅកុំឲ្យយើងត្រូវប្រើសំណក់ឆាប់ទៅកុំកម្រាញលេងមកវិញអង្គុយពូកែណា វីលុកពីក្រោយ ទទួលបញ្ជាឈប់ណាយើងគឺជាប៉ូលីសឈប់ហ្នឹងហើយឈប់ណាយើងជាប៉ូលីសណែឈប់ហ្នឹងហើយទៅកុំកំប្រាំងលេងមកវិញមិនល្អណាមិនល្អថ្ងៃនេះត្រូវត្រួតពិនិត្យហើយវ៉ាងជិនវៃធ្វើបានល្អណាស់ខំបន្តទៀតស្ដាប់បានទេ អរគុណទៀន ក្រោយពីត្រួតពិនិត្យថ្ងៃនេះយើងណាត់សម្ភាសពួកលោកដឹងដែរទេហើយនឹងបានលទ្ធផលប្រឡងនៅពេលក្រោយ ទទួលបញ្ជា ទាំងអស់មកពីឯរត់ចេញទៅខាងក្រៅមិនដឹងថាឯងជាប់អត់បើមិនជាប់ឯងងាប់ហើយ លោកឈួតហើយលោកសម្រាប់រ៉ាដាព្រោះខ្លាចមិនជាប់អញ្ចឹងឯងរ៉ាដាឯងមិនអីទេណាតែពេលនេះខ្ញុំឃើញវា គិតថាវាងាប់ឯងងាប់ភ្លាម នេះលោកបង្រៀនវាធ្វើពុតជាងាប់អី គិតថាខ្ញុំសម្លាប់វាប្រដៅអង្គុយ បញ្ជាឲ្យធ្វើម្ដងទៀតបានទេ យ៉ាងម៉េចនាងគិតថាខ្ញុំហេងអញ្ចឹងនាងគិតថាប្រដៅគឺមិនជឿចិត្តខ្ញុំពិតប្រាកដ ខ្ញុំមិនចង់ដាក់ពិសាលោកទេខ្ញុំគ្រាន់តែចង់ នាង ឃើ មើល ញ ងាយខ្ញុំមែនទេនាងគិតថាខ្ញុំជាឃាតករដែលចង់សម្លាប់ឆ្កែមួយក្បាលព្រោះថាវាប្រឡងមិនជាប់អញ្ចឹងហីខ្ញុំនេះណាគឺដែលគួរឲ្យស្លាប់នោះ រ៉ាដាដឹងមែនទេថាខ្ញុំសរសើរគេឯងងាប់ហើយ ណែលោកលីទៅហើយខ្ញុំជូនទៅទេ ខ្ញុំមិនស្លាប់ទេថ្ងៃនេះខ្ញុំត្រូវនាងថាឆ្អែតហើយ ខាងពិតមែននេះទី1ថ្ងៃនេះនៅរោងបាយខ្ញុំគិតថាឲ្យលោកដើរលេងជាមួយខ្ញុំម្ដងទៀតហើយសាប់លោកក៏នៅត្រង់ហ្នឹងខ្ញុំនិយាយបែបហ្នឹងព្រោះមិនចង់ឲ្យនរណាយល់ច្រឡំទី2ពេលដើរកាត់ទ្រុងខ្ញុំបានលើលោករអ៊ូពីប្រាដឺដែលប្រឡងមិនជាប់លោកនៅគម្រាមវាផងហើយខ្ញុំក៏ឃើញវាដេកនៅលើដីក្នុងឋានៈជាប៉ូលីសលោកដឹងថាជាប់មានផុសតាំងបែបហ្នឹងមិនចម្លែកទេដែលយល់ច្រឡំហើយទី3ខ្ញុំចម្លែកណាស់ដែលឃើញលោកបង្ហាត់ប្រាដឺបានឆ្ងាយម្លឹងលោកបង្រៀនវាឲ្យចេះធ្វើស្លាប់ហើយប៉ុន្តែវាជាសនៈប៉ូលីសមិនដឹងថាវាបានធ្វើពុតជាស្លាប់ឬអត់
ធ្វើបែបនឹងឯងប៉ះពាល់ដល់មុខមាត់របស់សំណាក់ប៉ូលីសតាមហេតុផលទាំងអស់លោកមិនគួរខឹងខ្ញុំទេ នាងមកសុំទោសខ្ញុំឬមួយមកតវ៉ាជាមួយនឹងខ្ញុំទេ ហាទាំងសំទោសទាំងតវ៉ាដែរ មិនយល់ថាខ្ញុំទៅស្រឡាញ់នាងកាត់ដែរនាងទាំងក្បាលរឹងទាំងមិនខ្វល់អំពីចិត្តណាហើយពេលណានាងក៏ត្រូវតែរហូតដែរនាងសំតែនៅម្នាក់ឯងទេតែនាងមិនមែនកោះបាក់បែកនាងត្រូវការអ្នកដទៃជួយនាងចាំបានទេហើយពេលទៅរកប្រាដើក្នុងព្រៃនោះនាងត្រូវខ្ញុំអៀវដំបូងខ្ញុំថាយើងប្រហែលជាមិត្តនឹងគ្នាក៏ថាបានតែខ្ញុំមកជាមិត្តភក្តិដែលស្ពេសភាពរបស់នាងមិនបាននោះទេថែមទាំងថាសម្រាប់ឆ្កែនាងពេលដែលខ្ញុំអៀវនាងសរសើរខ្ញុំតែក្រោយពីនឹងទៅនាងគិតតែផ្សាឲ្យខ្ញុំគ្មានតម្លៃទេមែនទេ កុំយល់ច្រឡំថ្មីបើគេអឺខ្ញុំប៉ុន្តែយើងក៏មិនជាអ្វីនឹងគ្នាទេ ដឹងហើយលោកនេះគិតថាម៉េចដរាបណាមិនប៉ះពាល់ដល់មណ្ឌលពួយជើងគឺខ្ញុំមិនថៃទេ មែន ទៅវិញទៅតពួយជើងទៅយើងតទៅរកឯញ៉ាំវិញដែរ វាមិនមែនជារឿងពិតទេមែនទេដឹងខ្លួនឡើងកូនម៉ាដឹងខ្លួនឡើងខេទីដឹងខ្លួនឡើងកូនទៅចោលម៉ាក់មិនបាននោះទេអាលៀនក្មួយត្រូវចាប់ខ្លួនអ្នកដែលធ្វើឲ្យបានណាក្មួយឲ្យខេទីស្លាប់ទៅមិនបាននោះទេ អ៊ំខ្ញុំសន្យាខេទីរបស់ម៉ាខេទី អូខេធីហ៎ខ្ញុំមើលព័ត៌មាននៅក្នុងកាសែត ខ្ញុំនឹងជួយជាមួយមិត្តភក្តិលោកឃើញលោកធ្វើការរាល់ថ្ងៃនេះខ្ញុំចង់ដឹងថាលោកនឹងចាំអ្វីទៀតទេ ខ្ញុំចាំបានថាលើកចុងក្រោយដែលខ្ញុំបានជួបនាងនៅជាមួយប្រុសដែលខ្ញុំមិនដែលឃើញមុខ អាម៉ាស៊ីននឹងមានឯចំពោះភ្នែកដែរទេ ខ្ញុំចាំបានថាថ្ងៃហ្នឹងក្តៅខ្លាំងណាស់តែអាម៉ាស៊ីនហ្នឹងពាក់មួកនឹងកម្មាបង្គកបិទពីក្បាលដល់ជើងខេធីស្វឹងខ្លាំងណាស់ពេលនាងមកដល់នាងពិតជាបានលេងថ្នាំអីមួយយ៉ាងហើយអាម៉ាស៊ីនហ្នឹងច្បាស់ជាឲ្យនាងជួបអ្វីហើយមើលទៅរួចហើយនាងក៏ដួលភ្លាមហើយគេក៏នាំនាងចេញទៅផ្លែត មិនបានជឿមិនហៅប៉ូលីសសោះអញ្ចឹង កុំថាឲ្យអីខ្ញុំក៏សោកស្ដាយរឿងខេធីដែរតែរឿងនេះវាឃើញរាល់តែយប់បើប្តឹងប៉ូលីសរាល់រឿងហាងច្បាស់ជាបិទហើយ ចាំមុខអាម៉ាស៊ីននេះបានទេ មនុស្សចេញចូលច្រើនខ្ញុំចាំមុខមិនបានទេតែមើលទៅស្តៀងនឹងប្រុសដែលពាក់មួកដែលអង្គុយនៅត្រង់នោះមែនហើយគេឲ្យជក់បែបហ្នឹងយប់នោះខេធីស្រូបអ្វីមួយយ៉ាងពីបំពង់បែបហ្នឹង ហើយស្អីហ្នឹង មិនអាច អី ធ្វើ ហ្នឹង ចឹង ចឹងដែរអីហ្នឹង ចាំមិនដឹងមានរឿងអី សុកហ្នឹង ជួយផង ដាច់ភ្លើងវាទៅដល់វាអីដល់ចឹង ជួយផង មានរឿងអី គុំត្មងនេះ ខ្ញុំជឿប៉ូលីសថាមានឯកាឡើងទៅ ទូរស័ព្ទខ្ញុំតែឲ្យខ្ញុំថ្មីបានទេ ក
មិនឃើញដែរទេខាងនោះ អត់ឃើញទេគ្មានលេខលោកលីស៊ូទេ គេមិនបាន back up សំណុំរឿងទូរស័ព្ទចូលក្នុងកុំព្យូទ័រទេ សាគិតឲ្យស្រួលបួលទៅអាចជាមានជាអីពីឈ្មោះលីស៊ឺដែរទេជាអតិថិជនដែលពូកែឆុងកាហ្វេមានគិតឃើញដែរទេ ហើយខ្ញុំក៏តតែកូនខ្ញុំចង់ចាញ់មកហើយ អូ អង្គុយសិនទៅ អង្គុយសិន ហើយនេះសើជាដូចខេតទេឬក៏អត់ ខ្ញុំប្រាប់បងធំឲ្យជួយដែរ ប្រាប់បានអីទៅគឺមិនអាចជួយបានទេ អាឡូចាយើងទៅឥឡូវហើយមន្ទីរប៉ាតេមកជីវនៅបន្ទប់ ICU គេប្រើថ្នាំហូរកំណត់ គឺថាខ្ញុំដឹងថាលោកបារម្ភពីនាងខ្លាំងណាស់ប៉ុន្តែបើមិនបើកឲ្យយឺតបន្តិចខ្ញុំថាលោកប្រហែលជាមិនបានជួបនាងទៀតក៏ថាបាន ស្ដាប់ណាគេដឹងខ្លួនថាកំពុងធ្វើអីមែនទេ ខ្ញុំមានឱកាសបានជួយនាងតែខ្ញុំបានទីទៅជួយទូរស័ព្ទឲ្យអាម៉ាស៊ីននឹងជួយនាងទៅនៅពេលដែលលោកទឹកនាងមិនពេញចិត្តពេលដែលខ្ញុំទៅជួយអប់នោះមុននៅពេលហ្នឹងនាងមកឈឺថាចាំឲ្យនាងនឹងស្លាប់សិនទៅនេះលីស៊ូជីវដើម្បីពិសោធន៍រឿងនេះត្រូវជោគខ្លួនឯងទៅបន្ថយបែបហ្នឹងឯងជូជាតិ ណែឈប់បានឈប់ លេង ឈប់សិន ឡើងគាត់ទៅគាត់ក៏ជាប៉ូលីស មែ ដែ ន រ ហើយគាត់បារម្ភពីប្រយោជន៍ខ្លាំងទៅគ្រប់គ្រងខ្លួនឯងមិនបាន សាច់ញាតិអ្នកនាងលីស៊ូជីវអញ្ចឹងទៅបន្ទប់សម្រាប់ អើលឺអត់ តើ ស្ដាប់ណាខ្ញុំនឹងចាប់អាម៉ាស៊ីនជីជឹមសម្លាប់មើលគេកម្លាំងគេតាអី បានលោកអញ្ជើញអង្គុយសិនទៅ ពួកជើងគឺជាសាច់ញាតិនេះចាំបាច់ហើយផុតពីគ្រោះថ្នាក់ឯងតែលេមានរឿងអី នាងផុតគ្រោះថ្នាក់ហើយមិញខ្ញុំបានលាងកាពះឲ្យនាងហើយណាតែទៀតឲ្យយកទៅបន្ទប់អ្នកជំងឺ ដឹងទេថានាងផឹកថ្នាំអី មិនមែនថ្នាំញៀនទេតែជាថ្នាំអាស្ពីរីនលើសកំណត់ អាស្ពីរីន ដែលនាងបាត់បង់ស្មារតីព្រោះតែឈឺពោះព្រោះតែប្រើថ្នាំច្រើន មានអ្នកជួយរបស់ម្ចាស់ឲ្យនាងជួបមុននឹងបាត់បង់ស្មារតី នាងមិនដឹងថានាងជួបអីនោះទេតែតាមលទ្ធផលពិនិត្យគ្មានអីជួបក្រៅពីអាស្ពីរីននោះទេណា តែតាមពិតទៅគេលេបរាល់ដងពេលដែលគេមករដូវ លើកនេះប្រហែលជាលេបច្រើនពេកក៏ថាបាន អាចជួយយ៉ាងម៉េចហើយប្រាប់មកឯងបានទៅជោគអីឲ្យនាងជក់ទៅជាថ្នាំឈួតឬក៏ជាថ្នាំអីហើយលោកថ្នាំញៀនស្អីទៅលោកហត់មើលទៅគ្រាន់តែជាផ្លែឈើហើយនឹងស្លឹកឈើទេលោកជោគទៅពិនិត្យក៏បានដែរ លោកខ្ញុំថាលោកយល់ច្រឡំហើយគឺគេដែលជាអ្នកទេហៅឡានពេទ្យឲ្យទៅជួយនាងណា ពេលខ្ញុំនៅជាមួយអាជូក្នុងបារនាងបានប្រាប់ខ្ញុំថានាងមានអារម្មណ៍មិនស្រួលខ្ញុំអាចជួយធ្វើឲ្យនាងសោកស្ដាយឡើងក៏សូមខ្ញុំសាកហើយខ្ញុំនឹងជួយនាងបានស្រាប់តែសុកនេះក៏ឈឺពោះហើយនាងក៏ស្លាប់ទៅនៅពេលនេះខ្ញុំភ័យណាស់ក៏ប្រញាប់ជួយនាងមកមន្ទីរពេទ្យតែខ្ញុំអាចជិះបង្វែងផ្លូវពេលនេះខ្ញុំមិនដឹងថាធ្វើយ៉ាងម៉េចនោះទេអាជូក៏មិនដឹងខ្លួនទើបខ្ញុំឲ្យនាងដេកបាំងក្រោយនាងនឹងបានដេកលក់ស្រួលខ្ញុំឃើញបែបនេះគឺកាន់តែធ្ងន់ខ្ញុំឡើងបែកញើសពេលដែលជុកនាងមកខាងក្រោយ ហើយខ្ញុំក៏ទៅប្តឹងប៉ូលីសតែយល់ទេស្ដាប់ណាស់ខ្ញុំមិនបានធ្វើអ្វីនោះទេហើយខ្ញុំក៏មិនបានលូកលាន់នាងសូម្បីតែបន្តិចខ្ញុំដឹងលោកមិនពេញចិត្តខ្ញុំតាមញ៉ាយនាងប៉ុន្តែលោកយកភាពជាប៉ូលីសលីឡំជាមួយនឹងរូបផ្ទាល់ខ្លួនមិនបាននោះទេណាលោកបែងចែកឲ្យដាច់ប្រចាំបន្តិចទៅខ្ញុំមិនដែលអង្គុយលើច្បាប់នោះទេលេងគេទៅ លោកតែគេប្រើឧបករណ៍សែបថ្នាំចោតពីបទជក់បារីក្នុងបារបានតែអ្នកដែលរវល់ជាមួយនឹងភរិយាលោកគួរតែទទួលបានមេរៀនខ្លះ ចាញ់ទៅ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 ប៉ាចាញ់ទៅ ប្រហែលយកសពអាក្រក់ទៀតហើយ សុបិនអាក្រក់អី គេចូលចិត្តយកសពរឿងដែលប៉ាធ្លាប់ធ្វើដាក់គេកាលនៅក្មេងតែគេលែងយកសពច្រើនឆ្នាំហើយមិនដឹងថាហេតុអីយកសពទៀត ខ្ញុំដឹងថាគាត់ចរិតមិនល្អធ្វើបាបប្រពន្ធកូនប៉ុន្តែគាត់ធ្វើដាក់អាជូមិនដែលប្រាប់ខ្ញុំទេ ព្រោះថា
យើងខ្មាស់គេពេកពេលនិយាយពីគាត់យើងចង់បំភ្លេចរឿងគាត់ឲ្យអស់ទើបមិនចង់រំលឹងក្រោយពីម៉ាក់ស្លាប់ទៅបងត្រូវមើលខុសត្រូវគ្រប់យ៉ាងតែបងយាមយើងរហូតមិនបានហើយប៉ារបស់យើងក៏ប្រើចង្វាក់នឹង ស៊ូជីវថ្ងៃនេះប៉ានាំកូនទៅញ៉ាំបាយជាមួយប៉ាតែ2នាក់ណាទៅទៀតហ៎ ខ្ញុំមិនទេបងប្រាប់មិនឲ្យទៅជាមួយប៉ាខ្ញុំមិនទៅជាមួយប៉ា យើងជាប៉ាឯងកុំគ្រាន់បើឯងត្រូវស្ដាប់តាមយើងមិនជាបងប្រុសឯងទេឯងស្ដាប់ណាឯងចង់មានក្តីសុខឯងត្រូវតែធ្វើគ្រប់យ៉ាងតាមយើងប្រាប់យល់ដែរទេហ៎ណែលោកចង់ធ្វើស្អីក្មេងហ្នឹងបើកទ្វារភ្លាមបើកទ្វារកូនប៉ាកូនត្រូវជួយប៉ាផងណាប៉ាទ្រាំទៀតលែងបានហើយឯងលឺដែរអត់ឯងឆាប់បើកទ្វារប៉ាផងទៅបើកទ្វារទៅហើយបើកទ្វារទៅបើកទ្វារប៉ាទៅឆាប់បើកទ្វារប៉ាឆាប់បើកមកបើកទ្វារទៅខ្ញុំមិនជាប់ប៉ាហើយបើកទ្វារ គេចេះធ្វើអញ្ចឹងដាក់កូនទៅកើតធម្មតាគឺនឹងរស់រាយណាស់មិនចង់ជឿថាមានរឿងបែបហ្នឹង នេះឯងជាជីវិតនាងខាងក្រៅស្រស់បោះរស់រាយតែនាងទុកក្តីទុកនៅខាងក្នុងមិនឲ្យអ្នកណាដឹងលោកដឹងទេថានាងឲ្យខ្ញុំលក់ចិញ្ចៀនលោកដើម្បីបង់ថ្លៃបោះពុំសិភៅ នាងមកជាកាត់ចិត្តព្រោះតែរឿងខ្ញុំ លោកយល់ច្រឡំហើយមកពីគេនឹកលោកខ្លាំងទើបគេធ្វើគ្រប់យ៉ាងដើម្បីចោលចិញ្ចៀនរបស់លោកនិងភ្លេចលោកបាននឹងហើយ នឹកខ្ញុំប៉ុន្តែបែរជាចង់ភ្លេចខ្ញុំ ព្រោះតែនាងខ្លាចបាត់បង់នាងគិតបែបហ្នឹងលោកចាំលើកដំបូងដែលថាប់នាងបានទេ ចាំបានយើងចាប់ផ្ដើមដើរលេងថ្មីហាត់ប្រាណតែសុកនាងក៏ចង់រត់ជាមួយខ្ញុំមិនដឹងអីពន្ជូលសុបិនអាជីវ តើលេងរួយធ្វើអីណា អូត្រូវកម្ដៅរាងកាយឲ្យក្ដៅបន្តិច តើទៀតទេ មក ឈប់សិនរបស់ខ្សែស្បែកជើង មកខ្ញុំចង់ឲ្យ វារលុងពេក ហ៎ ខ្ញុំថាយើងរត់យូរហើយបាន5នាទីណែ បាច់ហើយជូរណាស់ហើយ តែទៀតទេ បានលើកក្រោយខ្ញុំថាគួរតែសាកពាក់អាវក៏មកដូចខ្ញុំទៅលជាងដឹងដែរទេ ខ្ញុំពាក់អាវដៃវែងតែម្ដងហើយ ណែប្រយ័ត្ន ឃើញទេវាអត់តឹងត្រូវចង់សាថ្មី ខ្ញុំចង់ឲ្យលើនេះខ្ញុំចង់សម្រាប់មកពីជាន់តែម្ដងបាទតាំងពីប្រាប់ណាតែឈឺពេលរត់ទៅអូខេតែម្ដងទៀតខ្ញុំចង់ដល់តែ2ដងណាសុកហេតុអីបានសួរពីថាប់ដំបងរបស់ពួកជើង មិនមែនសុកក៏សួរទេចាំបានថាថ្ងៃហ្នឹងពេលដែលគេត្រឡប់មកវិញនិយាយប្រាប់ខ្ញុំគេថាលោកគួរឲ្យស្រឡាញ់ណាស់ព្រោះលោកការពារគេរហូតពេលដែលរត់ជាមួយគ្នាហើយលោកជាប្រុសម្នាក់ដែលធ្វើឲ្យគេមានអារម្មណ៍មានសុវត្ថិភាពពេលនៅជាមួយលោក
ព្រោះថារឿងដែលប៉ាយើងធ្វើដាក់គេកាលពីនៅក្មេងលោកមុខជាយល់ឲ្យថាក្នុងជំរឿចិត្តគេមានអារម្មណ៍គ្មានសុវត្ថិភាពនាងឈួតនឹងលុយព្រោះនាងគិតថាបើមានលុយនឹងធ្វើឲ្យនាងមានសុវត្ថិភាពតើតែបានជួបលោក ខ្ញុំផ្ដោតក្តីសង្ឃឹមឲ្យនាងតែធ្វើនឹងអត់សង្ឃឹមទៅជួយអ្នកផ្សេងមុន ពេលដែលពួកលោកឆ្លោះគ្នានោះគេចូលចិត្តគម្រាមថានឹងរកសង្សារថ្មីបើលោកនៅជាប៉ូលីសតែគេគ្រាន់តែគម្រាមគេមិនចង់មានថ្មីគេប្រាប់ខ្លួនឯងថាទោះជាគេស្រឡាញ់លោកខ្លាំងប៉ុណ្ណាក៏គេមិនរណបលោកដែរព្រោះគេនឹងមិនត្រូវឈឺចាប់ពេលគេដឹងខ្លួនថាគេភ្លេចលោកមិនបានគេមានអារម្មណ៍ខ្លាចហើយមានអារម្មណ៍គ្មានសុវត្ថិភាពលោកយល់ហើយណែ លួចចិញ្ចិនរៀបការដើម្បីយកលុយជួយបងស្រីគ្រាន់តែជាលះរបស់គេទេដើម្បីពិសោធន៍ថានាងភ្លេចខ្ញុំបានបែរជានេះមែនទេ នៅទីបំផុតលោកក៏ដឹងថាគេគិតយ៉ាងម៉េច យើងសាបគប់គ្នា4ឆ្នាំមកហើយខ្ញុំមិនដែលដឹងទេ យើងជាបងប្អូននឹងគ្នាមក20ឆ្នាំក៏មានរឿងខ្លះដែលខ្ញុំទៅតែដឹងខ្ញុំទៅជួបអ្វីម្យ៉ាងនៅក្នុងកុំព្យូទ័រគេធ្លាប់ធ្វើភ្លាន់កាលពីប្រហែលឆ្នាំមុននេះ បានន័យថាម៉េចទៅ គេខាតភាគហ៊ុន$1 លានពេលនាងអាយុ18តែទោះជាអញ្ចឹងគេក៏មិនដែលសុំឲ្យអ្នកណាជួយនាងមិនទាំងប្រាប់ផងគេរលុយទាល់តែសងគេអស់លោកឃើញហើយនៅគេមិនទុកចិត្តសុំបីតែអ្នកក្នុងក្រុមគ្រួសាររបស់ខ្លួនឯង អាជឿជួយលើកខ្ញុំទៅខ្ញុំនឹងការពារនាងណាអាជឿ Yes ខ្ញុំមកហើយចាំអីហើយ ហ្វាយសងលីនលោកវាយ៉ាងម៉េចលើកមុនក៏ជួយអ៊ំចាស់មុនខ្ញុំលើកនេះក៏រើសយកបានជាងខ្ញុំ ខ្ញុំកាត់មកដើម្បីធ្វើជាប៉ូលីសទោះបីសុំជប់ហើយក៏ខ្ញុំនៅចាប់ជនល្មើសនឹងខឹងខ្ញុំដោយសារតែខ្ញុំជួយអ៊ំស្រីនោះមុនគឺថានឹងគ្រាន់តែរករឿងតែម្ដងថ្ងៃនេះជុលគ្រប់យ៉ាងដែលនឹងបានអញ្ជើញហើយបែរលីស៊ឺគឺជាមនុស្សអាក្រក់ពិតមែននោះស្មាននឹងខ្ញុំឲ្យនឹងទៅប្រថុយហើយខ្ញុំទៅជួយអ្នកផ្សេងមុនខ្ញុំមិនអភ័យទោសឲ្យខ្លួនឯងនោះទេ បានហើយបាទដឹងខ្លួនថាខុសត្រង់ណាខ្ញុំអភ័យទោសឲ្យ តែរឿងកំសត់គឺគិតឃើញហើយថារឿងនេះមុខជាកើតឡើងទៀតខ្ញុំការពារនឹងមិនបាននឹងត្រូវការច្រើនពេកខ្ញុំថាជឹងគូទៅលេងលះគ្នាទៅគូទៅលេងលះគ្នាទៅ បាត់ទេណែបងមកក៏ខ្ញុំមកនៅទីនេះ ឯងលាតថ្នាំបំបត្តិការឈឺចាប់ច្រើនពេកពេលឯងឈឺពោះលីស៊ឺយកឯងមកពេទ្យពេលឯងសន្លំឯងយល់សពអាក្រក់អេ មែនហើយខ្ញុំយល់សពឃើញថាអាលៀននិយាយជាមួយខ្ញុំថាព្រោះគេជួយខ្ញុំមិនបានតែគេគ្មានថ្ងៃអភ័យទោសឲ្យខ្លួនឯងបានបើគេការពារខ្ញុំមិនបានយើងពីរអ្នកគួរតែលែងគ្នានៅសំណាងដែលគ្រាន់តែជាការយល់សប្តិ ស្ដាប់ណាខ្ញុំមានរឿងខ្លះចង់ប្រាប់ឯងអាលៀននិយាយជាមួយបែបនឹងមែនពេលឯងដេកលក់
កូនសៅផ្ទះទៅហើយ 写信告诉我今天海是什么颜色，夜夜陪着你的海，心情又如何？灰色是不想说，蓝色是犹豫，而漂泊的你，狂浪的心停在哪里？写信告诉我今夜你想要梦什么，梦里外的我是否都让你无从选择？我就这一颗心，整夜都闭不了眼睛，为何你明明多了情？